សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈនិងបងប្អូនជនរួមជាតិខ្មែរដែលរស់នៅពាសពេញពិភពលោកសូមជម្រាបសូមជម្រាបថ្ងៃនេះខ្ញុំសូមធ្វើអត្ថាធិប្បាយអំពីទស្សនមតិនិងចក្ខុនិស័យនយោបាយរបស់លោកគៀនចក្រវង្សទស្សនមតិនិងចក្ខុវិស័យនយោបាយរបស់លោកគៀនចក្រវង្សកូនខ្មែរក្រោមម្នាក់ជាអតីត វីរៈសណ័យឯកក្នុងរាជការលោកសេនាប្រមុខលន់នល់មានប្រតិកម្មប្រឆាំងលោកបាននិងកំពុងបង្កើតចលនាកុម្មុយនីសបង្កប់នៅក្រៅប្រទេសភាគទី1សួនសេរីរដ្ឋាកើតក្នុងរបបប៉ុលពតដែលឪពុកម្ដាយបងប្អូនមៀមីងបានប្រាត់ប្រាស់វិនាសបែកបាក់គ្នាអស់ដោយសាររាជការនោះដោយប្រដ្ឋខ្មែរទាំង3លានអ្នកបានឆ្លងកាត់ ឈ្មោះកំណើតរបស់គាត់គឺស៊ុនរដ្ឋាដែលជាអតីតកុមារកូឡាពីររួមទាំងខំវាសនានិងសំសេរីលៈបីបាច់ឧបត្ថម្ភគ្រប់គ្រងបណ្ដោះបញ្ចូលមនោគមវិជ្ជាកុម្មុយនីសដោយយួនហាណូយបន្តពីរបបប៉ុលពតរលំរលាយបានវឹកវើនទទួលទ្រឹស្ដីយួនកុម្មុយនីសយ៉ាងអិនឆ្អៅពិតប្រាកដតាំងពីកុមារភាពមកម្ល៉េះដូច្នេះ មានគ្រូបាអាចារ្យណាព្រៀនប្រដៅផ្លាស់ប្ដូរបទបន្តនយោបាយរបស់សួនរដ្ឋាភិបាលជាជនល្ងងឃ្លេអសបរាវិជាអង់គ្លេសសូម្បីតែមួយឃ្លាក៏មិនបានត្រឹមត្រូវស្របតាមក្បួនវិជាក៏ផងនេះសួនសេរីរដ្ឋាពិតជាល្ងងរួចតាំងខ្លួនធ្វើជាអ្នកចេះសួនរដ្ឋាពូកែខាងអំនួតវាប្រហាជេរប្រមាថ អ្នកនយោបាយដ៏ឆ្នើមបីដូចជាឯករំសំរងស៊ីនិងកឹមសខាប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិសួនស្រីរដ្ឋាជាជនឆ្លេររកាសនិយមជ្រុលនិយមឆ្វេងនិយមអាញ់និយមនិងជាជនកំហូចបានដើរឃោសនាប្រាប់ខ្មែរផងទាំងពួងថាមេដាបិតារបស់ខ្លួនជាខ្មែរក្រោមជាអតីតយុទ្ធជនធ្វើឲ្យសហគមន៍ ខ្មែរកម្ពុជាក្រោមនៅក្នុងនគរប្រទេសអើលភ្លុកទឹកភ្លុកដីដើរតាមអាកំហូចសួនរដ្ឋាតាមកម្លាំងកាយចិត្តនយោបាយជាពិសេសដុល្លារសួនរដ្ឋាបាននឹងកំពុងត្រូវស្រែសពថ្ងៃមានតែខ្មែរក្រោមមួយគណៈតូចនៅឲ្យបាយសួនរដ្ឋាឆៃដោយសារនយោបាយបោកប្រាស់បច្ចុប្បន្នភាពសួនសេរីរដ្ឋា ជាប្រធានចលនាកុម្មុយនីសយួនហាណូយបង្កប់នៅក្រៅប្រទេសបាននឹងកំពុងសហការយ៉ាងរលូនស្អិតរមួតជាមួយលោកមុំសណ្ដងដូប្រធានសមាគមអ្នកប្រជាធិបតេយ្យនិងវិទ្យុសមគមចាប់តាំងពីពេលនោះមុំសណ្ដងដូក៏បានបើកគណៈបកប្រឆាំងខ្យល់មួយទន្ទឹមស្របពេលជាមួយគ្នាមុំសណ្ដងដូក៏សម្រេចចិត្តបាញ់ឈប់និងបញ្ចប់ការរិះគន់ ទីទៀនបំផ្លិចបំផ្លាញលោកហ៊ុនសែនដោយសារល្បិចកលសាមកុកវីឡាដុល្លារមាសពេជ្រឡាសួនស្រីរដ្ឋាក៏បានបើកគណៈបកប្រឆាំងមួយមានឈ្មោះថាគណៈបកអំណាចប្រជាខ្មែរហៅកាត់ថាគួបកម្មនិងអរិយាប័ន្ននយោបាយរបស់លោកប្រធានទាំងពីរទីមួយទប់ជើងក្រេ ថ្វាយសម្ដេចហ៊ុនសែនក្នុងយុទ្ធនាការបោះឆ្នោតនាពេលខាងមុខទី2បំបែកបំបាក់បំផ្លិចបំផ្លាញរំលាយគណបក្សសង្គ្រោះជាតិដែលឧបត្ថម្ភគ្រប់គ្រងដោយអង្គការសហប្រជាជាតិសហភាពប្រជាអាមេរិកសហគមន៍អឺរ៉ុបប្រទេសលោកសេរីនិងប្រជាខ្មែរនៅជុំវិញពិភពលោកក្នុងនិងក្រៅប្រទេស សូមជម្រាបបញ្ជាផងដែរថាគណៈបក្សសង្គ្រោះជាតិត្រូវបានឧបត្ថម្ភគ្រប់គ្រងស្របច្បាប់ដោយសេចក្តីសម្រេចចិត្តរបស់សភាអាមេរិកលេខ316និងព្រឹទ្ធសភាលេខ167និងលេខ261នៅពេលណាមមសណ្ដោនិងសួនស្រីរដ្ឋាសម្រេចចិត្តប្រឆាំងគណៈបក្សសង្គ្រោះជាតិនោះគេទាំងពីរស្គមតូចមួយដោយគ្មានទីជម្រក ជាពិសេសទៅទៀតនឹងคล้ายទៅជាឯកគោក្រៀមមួយដុំយ៉ាងតូចដែលគ្មានមនុស្សផងទាំងពួងត្រូវការសួនស្រីរដ្ឋាក៏ដូចមុំស្រងដូជាជន់ល្ងងងល្ងីល្ងើភ្លីភ្លើពួកថ្ងាសពូកែតែខាងអួតអាងធ្វើប្រជាពិធិតចេះបញ្ចើចបញ្ចើពលរដ្ឋរងគ្រោះ
លើខ្លួនឯងខ្ពស់ដើរសំបាយគេឆៃមួយថ្ងៃទៅមួយថ្ងៃដើរប្រមូលដុល្លារយកទៅដំកើងគ្រួសារលាក់ដោយឡែកជូនស្រីរដ្ឋាជាជនពោពេញទៅដោយអំណួតអួតអាងនិងលាក់ពុតត្បុតនីពេលលោកធ្វើការឃោសនាម្ដងលោកតែងតែបញ្ចេញវីរភាពនិងសុពលភាពអួតអាងថាលោកបានសិក្សា ផ្នែកច្បាប់ក្នុងវហាវិទ្យាល័យនៅប្រទេសម៉ាឡេស៊ីនិងសហរដ្ឋអាមេរិកសំនួរសួរថាតើសួនស្រីរដ្ឋារៀនអក្សរចិនចាមឬអាឡឺម៉ង់បានជាសរសេរនឹងនិយាយភាសាអង់គ្លេសតែមួយឃ្លាក៏មិនបានត្រឹមត្រូវគ្មានតាមគុណវិទ្យាឬសេចក្តីក្រមបាទសូម្បីតែបន្តិចចូលសួនស្រីរដ្ឋានិងម៉ងស្រងដូកត់ត្រាទុកក្នុងគុកក្បាលថា បច្ចុប្បន្នភាពជាយុគសម័យគេហទំព័រនិងបច្ចេកវិទ្យាសូម្បីតែកុមារាក៏មារីនៅសហរដ្ឋក៏ចេះអាននិងសរសេរអក្សរអង់គ្លេសក៏ប្រសើរជាងលោកទាំងពីរផងដឹងខុសដឹងត្រូវដឹងខ្ពស់និងទាបមិនចេះដើរកុហកភូតភួរបោកប្រាស់អ្នកផងទាំងពួងជាពិសេសសួនស្រីថាមានលក្ខណៈប្លែកខុសពីមនុស្សលោកធម្មតា មានទ្រង់ទ្រាយជាមនុស្សកុកណាតភ្នែកជាសត្វក្អែកជាមនុស្សទឺដំណើរជ្រូកពោះកំប៉ោងឆៃតែម្ហូបណាឆ្ងាញ់ឆ្ងាញ់ឆៃឮដូចមុំស្រងដូក៏មិនខុសគ្នាពីសួនស្រីរដ្ឋាប៉ុន្មានដែរប្រធានត្បាញអាយទាំងពីររូបមិនអាចខ្លាយខ្លួនទៅជាសម្ដេចតេជោហ៊ុនសែនបានឡើយមានលិខិតប្តឹងសួនស្រីរដ្ឋាបកប្រែដោយលោកគៀនចក្រវងសូមមេត្តាសន្តានដោយចតុ សូមព្រះធរណិធិរៈនិងប្រិយមិត្តមេត្តាទួតនិងជ្រាបយើងខ្ញុំមានកិត្តិយសសូមជម្រាបពីបុគ្គលម្នាក់ឈ្មោះសួនសរិទ្ធាឈ្មោះដើមកំណើតពិតសួនរដ្ឋាកាលនៅក្នុងប្រទេសកម្ពុជាសួនរដ្ឋាជាចារកម្មធ្វើការឲ្យអតីតឧត្តមសេនីយ៍មូលៀបដែលបានទទួលអនិច្ចកម្មកាលពីឆ្នាំ2006 ជានាយកផ្នែកខាងក្រសួងសង្គមទៀតសុរថាជាអ្នកពិនិត្យទៀងទាត់វិចារណកថាធ្វើការឲ្យមុំស្នងដូប្រធានវិទ្យុសមគមពិសេសជាងនេះទៅទៀតសួនរថាត្រូវបានតែងតាំងដោយលោកហ៊ុនសែនធ្វើជាទីប្រឹក្សាផ្ទាល់របស់សម្ដេចសួនរថាត្រូវបានបញ្ជូនមករស់នៅសហរដ្ឋអាមេរិកមិនមែនដើម្បី តែធ្វើចារកម្មប៉ុណ្ណោះទេតែមកងារចម្បងគឺប្រមូលអតីតខ្មែរសាធារណរដ្ឋក្នុងរាជការលោកសេនាប្រមុខលន់នល់ឲ្យធ្លាក់ក្នុងអន្តរនយោបាយរបស់គេគ្រាដែលសួនរដ្ឋានោះនៅប្រទេសទី3បានចាប់ផ្ដើមធ្វើនយោបាយទំនាក់ទំនងសហការជាមួយខ្មែរនយោបាយជាច្រើនក្រុម មុននឹងបង្កើតចលនាមួយនេះក្នុងឆ្នាំបន្ទាប់សុរថាបានបង្កើតចលនាមួយទៀតពោលគឺចលនាអំណាចប្រខ្មែរ The Khmer People Power Movement ជាអក្សរកាត់ KPPM សួនរដ្ឋាជាប្រធានទាំងពីរចលនាក្នុងគណៈនេះសួនរដ្ឋាតាំងខ្លួនជាអ្នកនយោបាយខ្មែរម្នាក់ជាវរៈជនម្នាក់ស្រមើស្រមៃឃើញខ្លួនឯងបីដូចស្ដេចសេនុខ្ពស់ហើយអស្ចារ្យ ជាងបរោះទាំងឡាយទាំងពួងនៅក្រៅប្រទេសសួនរដ្ឋាមានល្បិចកលពូកែកុហកពូតភួរបោកប្រាស់ធ្វើឲ្យសមាជិកសមាជិកាសកម្មជនគ្រប់គ្រងបាញ់ឈប់និងបញ្ចប់ការគ្រប់គ្រងជាពិសេសថាវិការដូច្នេះសួនរដ្ឋាដើរសំបាយគេឆៃតែពេលយប់ល្បិចកលដល់ក្រខ្វក់ជាដំបងសួនរដ្ឋាបានធ្វើឲ្យសហគមន៍ខ្មែរនៅក្រៅប្រទេស ញាក់អើលយ៉ាងរន្ធត់ដោយប្រកាសថានឹងរួចមូលហេតុជាស្ដែងរួចស្នាមមេដាយទាំងក្នុងនិងក្រៅប្រទេសក្នុងករណីដែលលោកហ៊ុនសែនបានប្រឆាំងមនុស្សជាតិរំលោភសិទ្ធិមនុស្សរដ្ឋប្រហារពុករលួយក្បត់បពុនិយមលាក់ទី2យោងទៅតាមភស្តុតាងជាក់ស្ដែងគឺស្នាមមេដាយ10ម៉ឺនដែលបានប្រមូលលោកប្រធានបានប្រកាសប្រាប់សកម្មជន គាំទ្រថានឹងកសាងសំណុំរឿងផ្ញើទៅតុលាការអក្រិតកម្មអន្តរជាតិដើម្បីប្តឹងលោកហ៊ុនសែនក្នុងគោលបំណងតែម្យ៉ាងគាត់គឺទម្លាក់គាត់ចេញពីមុខតំណែងនិងរៀបចំកម្ពុជាឲ្យមានលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋ
Srob tam santhi sanya ti krong Paris 23 tala chnam 1991 labai kol da khmae krkhwa ni tveu oy khmae neu krao prateh oh prak dollar សួនសេរីរដ្ឋាមិនបានបញ្ជូនទៅតុលាការអុក្រិតកម្មអន្តរជាតិទេពីព្រោះនេះជាល្បិចកលមិនអនុញ្ញាតឲ្យលោកហ៊ុនសែនត្រូវបានកាត់ទោសដោយតុលាការខាងក្រោមជាសកម្មភាពអុក្រិតដែលសួនសេរីរដ្ឋាបានប្រព្រឹត្តខ្ញុំសូមធ្វើអត្ថាធិប្បាយជូនភាគទី២នៅថ្ងៃស្អែកទៀតសូមអរគុណសូមជម្រាបលា ចាសសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នានៅថ្ងៃនេះនាងខ្ញុំភោគម្លែងដែលជាកូនខ្មែរមួយរស់ក្រុមនៅប្រទេសអ៊ីងឡែននាងខ្ញុំសង្កេតមើលឃើញថានៅពេលដែលនាងខ្ញុំដើរទៅណាមកណាមានជនបរទេសជាច្រើនដែលគាត់ចូលមកសួរនាងខ្ញុំថាតើនាងខ្ញុំនឹងគឺមកពីប្រទេសណាជានៅពេលដែលនាងខ្ញុំឆ្លើយតបគាត់ថាគាត់ជាច្រើនមិនទាន់ស្គាល់ថាតើប្រទេសកម្ពុជានឹងគឺនៅទីណាដូច្នេះខ្ញុំត្រូវបញ្ជាក់ប្រាប់គាត់ថ
ខ្ញុំពិតជាមានមោទនភាពដែលមានកំណើតជាកូនខ្មែរហើយនឹងខ្ញុំមិនចង់បំបត្តិជាតិសាសន៍ខ្មែររបស់ខ្លួនហើយមិនចង់ឲ្យជនបរទេសមកសួរនឹងខ្ញុំថាតើប្រទេសកម្ពុជានៅទីណាទៀតនោះទេដូច្នេះនឹងខ្ញុំក៏មានទឹកចិត្តមួយដើម្បីបញ្ចេញជាសកម្មភាពនៅថ្ងៃខាងមុខទៀតនេះគឺសកម្មភាពដែលនឹងខ្ញុំចង់ផ្សព្វផ្សាយនៅភាពពិតនៅក្នុងសង្គមផ្សព្វផ្សាយនៅអរិយធម៌ខ្មែររបស់យើងនិងប្រវត្តិរបស់អង្គរវត្តរបស
sung khâm tha nơi ngày khẳng mục tiết nâng ai tật đo bởi tế nghe nghe đợt tay tiết sẽ cam phía tình ơn ý nhưng khá nhóm thua lãng cứ tình trên bị tập chất bọc nhóm tòa là hai châm này thả bị cài bọc nhóm tòa hai có chọn lực cầm bố đó dụ vật chân dụ vật tay tình ơn ý mì ở miên chăn tẹ mù mốt nông ca hiên mình trên mặt tế này dây rừng bất nông sống cúng hai chá hiên rì côn đầm bay thua ca cài lầm ơn nâng lực đồng can bởi tế chết nâng ở đây thua bọc dương to từ một tiệt hai nước non ở rừng bảy hà để chỉ trồng cây này nên khiêm sơn mình chia nước non chấm nón phê mua chấm nón để miền cam bẹp bòn để chỉ mua nông ri đột thải ba cam bự chia sập ngày nên khiêm sơn mình chia bắp thà nên khiêm bắp chỉ miền ở mật phe mua chấm nón để chỉ côn mình trai nông chua đột thải ba bật mến hai cô score mình trai mua chấm nón nơi tại thôi ca ở ri đột thải ba đài bên tai tu bây chỉ nên khiêm miền mật phe nông score mình trai từng ở nu có đau nhưng khi nhóm có nơi tạm mình chạy đập thá nhưng khi nhóm cứ chơi côn không ai mới rút tại chăn tẹt là bọn nhưng khi nhóm tăng bị đau mốt cứ nhưng khi nhóm phải chăng nâng ca cục cố ngọt bỏ hị đột thả bị bá đó rạp nà bởi tế cam bởi chia nơi miền ca cục cố ngọt bạch ni to từ tiết nhưng khi nhóm có nơi tài phải chăng ca bị sật sợi phiếp nâng đầm bầy ca rít chồng ra bỏ bởi tế to từ một tiết chà xôm ọc côn hai xôm chồng đẹp lý.